មួម៉ៅច្រើនទុកច្រើនឈឺច្រើនអាយុខ្លីឆាប់ស្លាប់រៀនទម្លាក់កំហឹងចេញពីចិត្តរៀនបដូរចិត្តបដូរអារម្មណ៍រៀនចម្រើនមេត្តាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខខ្ញុំបាទអញ្ចឹងមួម៉ៅទៅវាកើតទុកយើងហើយតែផ្លូវកាយផ្លូវចិត្តហ្នឹងវាតាក់ទងគ្នាតែយើងមួម៉ៅច្រើនវាឈឺក៏ច្រើនដែរវាទ្រុឌទ្រោមចិត្តហ្នឹងវាទៅដុតកាយពីព្រោះរាងកាយយើងវាមានសមុទ្ឋានវាមានហេតុគ្រប់គ្រងវា4រូបកាយយើងហ្នឹងមកពីអាហារមួយមកពីអាកាសធាតុមួយឧតុមួយហើយនឹងផ្លូវចិត្តនឹងមួយមកពីកម្មមួយដែរបើឧទាហរណ៍ទៅបើហូបអីមិនល្អទៅនាំឲ្យកើតប្រតិកម្មគ្រើមអីអីចឹងទៅណាកើតជំងឺអីអីចឹងទៅរាករូសអីចឹងទៅអាកាសធាតុមិនល្អធ្វើឲ្យអាឡែស៊ីស្បែកកើតមុនកើតអីច្រើនចឹងក៏មានដែរហើយផ្លូវចិត្តហ្នឹងក៏ចឹងដែរញាតិញោម stress ច្រើនមើលមុខកម្ៅមុខខ្មៅហើយកើតមុនកើតអីចឹងទៅដោយសារ stress ខ្លាំងហ្នឹងក៏មានដែរញាតិញោមអត់មានញាតិញោមនៅអូរងឪបាទឮច្បាស់ហើយបាទចឹងយើងរៀនទម្លាក់ខ្លះញាតិញោមបើមិនចឹងឯងចិត្តហ្នឹងវាក្រៀមហើយវាដុតកាយហ្នឹងឲ្យក្រៀមដែរ